ម៉ែបងប្អូនទស្សនិកជនទេសនាជាមួយនឹងព័ត៌មានតារាថៃទៀតហើយបើចង់ប្រិមត្តបានទេសនាជាមួយនឹងព័ត៌មានដែលហេតុការដល់អក្រក់សម្រាប់កញ្ញាដ៏ស្រស់ស្អាតដែលជាអតីតតារាសម្ដែងស្រីប្រចាំទ្រទួប៉ុស្តិ៍លេខ7ថៃដែលហៅថា Miss Universe ថៃកាលពី2005បាទហើយគាត់បានជាប់ចំណាត់ថ្នាក់លេខ5បាទកញ្ញាអនុសារាបើចឹងគាត់ត្រូវបានបាត់បង់ជីវិតដោយសារតែធ្លាក់ឧទ្ធម្ភេទជ្ជៈផងដែរបើចឹងយើងទេសនាបាទហេតុការដល់រដ្ឋធម៌1បាទនៅក្នុងប្រទេសថៃផងដែរបាទគឺនៅប្រទេសអង់គ្លេសបាទដោយតែប្រិមត្តបានជ្រាបហើយថាកាលពីពេលថ្មីៗនេះឧទ្ធម្ភេទជ្ជៈមួយគ្រឿងដែលជាកម្មសិទ្ធិរបស់ម្ចាស់ក្លឹបបាល់ទាត់ Leicester City គឺលោកបាទវិឆ័យស្រីវ៉ាន់ហានា55បាទប្រដាបានធ្លាក់ឆាបឆេះក្នុងកីឡាឋាន King the Power យ៉ាងមិញនៅក្នុងហេតុការធ្លាក់ឧទ្ធម្ភចៈនេះដែរគឺត្រូវបានឆោតយកជីវិតអស់មនុស្សចំនួន5នាក់ដែលនៅក្នុងនោះគឺមានលោកវិឆ័យម្ចាស់ក្លឹបបាល់ទាត់ដែលជាយុទ្ធជាតិថៃបុគ្គល2នាក់ទៀតរួមទាំងអ្នកអមដំណើរ2នាក់ផ្សេងទៀតផងដែរជាស្ដែងយោងតាមសារព័ត៌មានថៃកាលពីបាទមកមុននេះដែរបានបញ្ជាក់បន្ថែមទៀតដែរថានៅក្នុងចំណោមការស្លាប់បាត់បង់មនុស្ស5នាក់ខាងលើនេះដែរក៏មានអតីតតារាសម្ដែងស្រីប្រចាំទ្រទួប៉ុស្តិ៍លេខ7ថៃគឺជា Miss Universe ថៃនៅក្នុងឆ្នាំ2005ចំណាត់ថ្នាក់លេខ2គឺកញ្ញានុសារាសុណាម៉ៃបាទដែលត្រូវបានបាត់បង់ជីវិតនៅក្នុងឧបទ្ទវហេតុធ្លាក់ឧទ្ធម្ភេទជាមួយនេះផងដែរគូបញ្ជាក់ផងដែរថាតារាស្រីរូបនេះបានចូលរួមដំណើរក្នុងនាមជាបុគ្គលរបស់ក្លឹប Lee Chester City បាទ Leicester City ដែលជាក្លឹបកីឡារបស់ប្រទេសថៃផ្ទាល់ផងដែរបើចឹងស្អាតមែនទែនបាទគឺពិតជាចូលរួមសោកស្ដាយចំពោះបាទកញ្ញាដែលជាបវរកញ្ញានៅក្នុងឆ្នាំ2005ផងដែរតែត្រូវបានបាត់បង់ជីវិតបាទដោយសារតែការទៅតំណាងក៏ដូចជាម្ចាស់ក្លឹបបាទគឺលោកអវិឆ័យហើយក៏ដូចជាអ្នកអមដំណើរ2នាក់ទៀតអញ្ចឹងមនុស្ស5នាក់គឺត្រូវបានបាត់បង់ជីវិតនៅក្នុងធម្មពេទ្យនោះផងដែរបាទអញ្ចឹងគាត់ក៏បានបាត់បង់ជីវិតដែរបាទអញ្ចឹងនេះគឺជារូបភាពបាទដ៏ស្រស់ស្អាតផងដែរជាមួយនឹងនូសារ៉ាបាទអញ្ចឹងពិតជាចូលរួមសោកស្ដាយហើយជាមួយនឹងលោកបាទគឺត្រូវបានបាត់បង់ជីវិតដោយសារតែផ្ទុះបាទយន្តហោះឧទ្ធម្ភេទជ្ជៈនោះផងដែរគឺខ្ទេចផងដែរបាទអញ្ចឹងនៅក្នុងប្រទេសអង់គ្លេសបាទអញ្ចឹងពិតជាគួរឲ្យសោកស្ដាយខ្លាំងមែនទែនជាមួយនឹងទិដ្ឋភាពហេតុការណ៍ធ្លាក់ឧទ្ធម្ភេទជ្ជៈបែបនេះបាទចូលរួមសោកស្ដាយបាទបើចឹងអាកាសធាតុក៏ដូចជាបាក់បរិយាកាសគឺវាមិនសូវអំណោយផលចឹងសម្រាប់អ្នកដែលបើកយន្តហោះជាយន្តហោះនៅរដូវអខ្យល់បែបនេះគឺវាអាចបង្កឲ្យមានគ្រោះថ្នាក់បាទដោយជាអយៈថាហេតុផងដែរបើសិនជាប្រិមិត្តមួយចំនួនគិតថាមកវិធ្លាក់ក្នុងទឹកគឺវាក៏អាចស្លាប់ដែរដោយសារតែទឹកសមុទ្រគឺវាល្វឹងល្វើយឬជាការធ្លាក់នៅលើគោកឬក៏លើភ្នំលើអីជ្រោះអីចឹងទៅក៏វានឹងអាចស្លាប់ដែរគឺវាអាចបុកទៅគឺវានឹងផ្ទុះផងដែរអញ្ចឹងមានតែបនបាទឪពុកម្ដាយក៏ដូចជាបនអ្នកតាស្រុកអីដែរបាទពេលនៅជីយន្តហោះម្ដងម្ដងអញ្ចឹងដូចជាប្រិមិត្តមួយចំនួនដែលបានគាត់ធ្លាប់បាក់ទៅស្រុកក្រៅនៅពេលដែលគាត់បានជីយន្តហោះនៅពេលដែលគាត់ចុះពីយន្តហោះនោះបាទពិតជាបេះដូងបាទគឺដកដាអស់ហើយបាទអញ្ចឹងចុះទៅស្រឹបតែម្ដងជាមួយនឹងការឡើងក៏ដូចគ្នាដែរបាទអញ្ចឹងការជីបាទជន់ហោះបាទអញ្ចឹងនេះគឺជាបាទហេតុការណ៍មួយដល់អក្រក់សម្រាប់ក្លឹបបាទនៅក្នុងប្រទេសថៃបាទអញ្ចឹងជាមួយនឹងលោកដែលជាប្រធានមកគឺលោកវិឆ័យជាមួយនឹងតារា model បាទនៅក្នុងឆ្នាំ2005ដែលគាត់បានបាត់បង់ជីវិតនៅក្នុងហេតុការណ៍នោះផងដែរបាទចឹងព័ត៌មានពេលនេះខ្ញុំសូមបញ្ចប់ផងដែរទស្សនាជាមួយនឹងព័ត៌មានថ្មីមួយទៀតមានតកតងជាមួយនឹងអ្នកម្ដាយដ៏ស្រស់ស្អាតបាទស៊ីវិល័យជាផ្សេងនៅក្នុងឆ្នាំ2018នេះបាទគឺជាចំពោះអរិយា
បាទតតូងជាមួយនឹងការលេងស្ទាយផ្លែផ្លែក៏ដូចជាវ៉ាន់តារបស់ចំពោះបាទប្រិមិត្តគឺចង់ដឹងខ្លាំងមែនទែនបាទទេសនាជាមួយនឹងព័ត៌មានតារាថៃទាំងអស់គ្នាបាទនៅក្នុងប្រទេសថៃតតូងជាមួយនឹងអាបដាយដ៏ស្រស់ស្អាតបាទគឺចំពោះអរិយាត្រូវបានមហាជនជាច្រើនមានការគោរពនិងកោតសរសើរជាខ្លាំងជាមួយនឹងទេពកោសលរបស់នាងសម្រាប់ទាំងការសម្ដែងរឿងការតបតែងខ្លួនជារឿយៗជាមួយគ្នានេះដែរថ្មីបាទសប្ដាហ៍នេះនាងមានកូនប្រុសលូ2នាក់រួចមកខែក្ដីប៉ុន្តែសម្រាប់ការលេងខ្លួនព្រមទាំងស្ទីលថារូបរបស់នាងនៅពេលដែលមានភាពស្រស់ស្អាតនិងក្មេងជាងវ័យដដែលជាពិសេសទៅទៀតចំពោះស្ទីលនៃការថតពាក់វ៉ាន់តាការពីកម្ដៅថ្ងៃរបស់នាងវិញក៏កាន់តែធ្វើឲ្យមហាជនគ្រប់គ្នារំបាក់មើលតានាងមានភាពតាក់ទាញខ្ពស់និងស៊ិចស៊ីគ្រប់ពេលវេលាផងដែរកុំឲ្យខាតពេលយូរយើងទៅទស្សនារូបភាពកន្លែងកម្រងទាំងអស់គ្នាបាទចង់នឹងថាតើការពាក់វ៉ាន់តាជាមួយស្ទីលថតរូបរបស់ចំពោះតើវាមានលក្ខណៈស្រស់ស្អាតដែលធ្វើឲ្យសភាពបរិយាកាសច្រើនបាទវាសឹងតែគ្រិចកផងដែរបាទចឹងការលេងស្ទីលម៉ូដសម្លៀកបំពាក់ក៏ដូចជាវ៉ាន់តារបស់ចំពោះគឺបដូររហូតផងដែរជាមួយនឹងវ៉ាន់តាដែលការពារកម្ដៅថ្ងៃផងដែរបាទចឹងពិតជាមានសម្រស់បាទស្រស់ស្អាតមែនទែនបាទគឺកូនពីរហើយគឺមើលមិនដឹងទេអានេះគឺជារូបភាពនៅពេលដែលចំពោះបានទៅដល់ប្រទេសជប៉ុនជាមួយនឹងដំណើរកម្សាន្តការថតបង្ហាញម៉ូដសម្លៀកបំពាក់ផងដែរអាជីពផ្សេងគឺចំពោះមិនដែរផ្លេចរូបថតនៅពេលដែលនាងបានដើរទៅទីកន្លែងណាដែលមានទេសភាពបាទស្រស់ស្អាតគឺនាងតែងតែផ្ដិតយកមកចែកជូនដល់ប្រជាជនដែលជាអ្នកគាំទ្របាទអ្នកនាងចំពោះផងដែរបាទនេះគឺជារូបភាពបាទស្ទាយជាមួយនឹងការពាក់វ៉ាន់តាផងដែរបាទប្រិមិត្តមើលស្ទាយវ៉ាន់តារបស់ចំពោះផងដែរអមនេះគឺជាស្ទីលរបស់ឈំភួរនៅពេលដែលឈំភួរបានពាក់បាទវ៉ាន់តាមើលទៅពិតជាស្គលីបក៏ដូចជាបាទអ្នកម្ដាយសម័យថ្មីផងដែរបាទចឹងរូបរាងបាទគឺមើលមិនដឹងទេបាទបើសិនជាដាមរិឯងបាទគឺធ្វើឲ្យស្រីបរោះជាច្រើនបាទលួចស្រឡាញ់នឹងតាមញ៉ែជាច្រើនអ្នកច្រើនដងផងដែរអត់ទុបីជាយ៉ាងណាបាទឈំភួរគឺមានទីសានៅខាងក្រៅប្រទេសជាមួយនឹងការថតស្ពតពាណិជ្ជកម្មការតំណាងឲ្យផលិតផលមួយគឺចំពោះអាចនិយាយថ្លៃជាមួយនាងបានគឺអាចហៅនាងទៅថតបាទកម្មវិធីនោះផងដែរបើចឹងពិតជាស្រស់ស្អាតមែនទែនជាមួយនឹងអ្នកម្ដាយដ៏ស្រស់ស្អាតបន្ទាប់ពីគាត់បានលេងស្ទាយជាមួយនឹងការពាក់វ៉ាន់តាពណ៌ខ្មៅដែលមើលទៅពិតជាគួរឲ្យស្រឡាញ់និងបើចឹងនេះគឺជាការលេងស្ទាយផ្លែកផ្លែកសម្រាប់បាទអរនាងបាទឈំភួរអរិយាផងដែរបាទជាមួយនឹងការលេងស្ទាយគឺចិញ្ចឹមមកកូនប្រុសបាទរហូតមកដល់ពេលនេះបាទពិតជាស្អាតមែនទែនបាទធំធាត់បាទកូនប្រុសលូកទាំងពីរនាក់ផងដែរបាទការលេងស្ទាយដូចជាវ៉ាន់តារបស់ឈំភួរដែលប្រិមិត្តមួយចំនួនបាទគិតយ៉ាងខ្លីផងដែរបាទគឺគាត់ពិតជាមានសម្រស់បាទស្អាតខ្លាំងមែនទែនបើចឹងដូចជាប្រិយមិត្តបានស្ដាប់រួចមកហើយថាចំពោះគឺជាបាក់គ្រូសាមួយដែលជាគ្រូសាដែលមានសិរីមង្គលនៅក្នុងចំណោមតារាសម្ដែងក៏ដូចគ្នាជាពិសេសចំពោះគឺមានទឹកបាក់គឺមានអារម្មណ៍បាក់គឺស្រឡាញ់តែអស្វាមីតែម្នាក់នោះទេបាទនេះគឺជាបាក់អភិជាដល់គំរូសម្រាប់បាក់អស្វាមីចំណែកឯស្វាមីរបស់ចំពោះគឺជាអ្នកជំនួញរុកស៊ីនៅក្នុងប្រទេសថៃបាទគឺខ្លាំងមែនទែនបាទនៅក្នុងប្រទេសថៃតែគាត់បាននាំចូលបាទផលិតផលក៏ដូចជាបាទឧបករណ៍បាទផ្សេងផ្សេងផងដែរបាទចឹងនេះគឺជាព័ត៌មានតារាសិល្បៈផងដែរបាទចឹងប្រិមិត្តបាទទស្សនារូបភាពក៏ដូចជាវ៉ាន់តារបស់ចម្ពោះនៅពេលគាត់បានពាក់នៅពេលធ្វើការក៏ដូចជាបាទការខែសម្អាតបាទខ្លួនប្រាណរបស់គាត់ផងដែរបាទរូបភាពក៏ដូចជានេះបាទពិតជាគួរឲ្យស្រឡាញ់មែន
បាទចឹងអរគុណបាទប្រិមិត្តដែលខំចំណាយពេលដើម្បីតម្លៃបាទសូមចូលរួម Like Subscribe Share Comment ដើម្បីទទួលបានព័ត៌មានថ្មីៗពី Channel របស់យើងខ្ញុំសូមអរគុណសូមជម្រាបលា